ជំរាបសួរពុកម៉ែបងប្អូនចាបងប្អូនវីដេអូនេះខ្ញុំថតថ្ងៃសង្ក្រាន្តនៅសាលាបាញ់សាញ់និយាយទៅបងប្អូនមើលតែដើមក្បាលដល់ថ្ងៃគេថាអង្គើជោគតែម្ដងមនុស្សច្រើនណាស់ណាបងប្អូនគេមានអ្នកមកច្រៀងមាន DJ ក្តឹបមាន EDM អញ្ចឹងទៅសបោមែនតែនហើយពេលផឹកឡើងមានរាប់បាតមានធ្វើតិយទានមួយប្រសង់មានលបាំត្រុតចាជាបែបប្រពៃណីខ្មែរយើងដល់នេះរៀងយប់ចាប់ផ្ដើមពីម៉ោង5ទៅបានមានអាកម្មវិធីដូច concert នេះប៉ុន្តែដំបូងគេច្រៀងបទសាមញ្ញធម្មតាដែរខ្ញុំក៏ទៅដើម្បីជួបមិត្តភ័ក្តិចាស់ចាស់អ្នករៀនសេរីមុនចាពួកងាយមានពេលជួបគ្នាទេយូរយូរបានជួបគ្នាម្ដងហើយទៅនឹងក៏បានជួបមិត្តភ័ក្តិ4 5នាក់ដែរហើយភាគច្រើនគឺសុទ្ធតែជាបងប្អូនជំនាន់ក្រោយអត់ដែលស្គាល់សោះតែម្ដងចាប៉ុន្តែអូម្នាក់ម្នាក់សប្បាយដល់កហើយគេសប្បាយគេមករំគេមកអីជុំជុំមិត្តភ័ក្តិអញ្ចឹងណាចាអ្នកសេរីមុនបើបានមើលហើយឆ្នាំក្រោយៗអញ្ជើញមើលមកលេងផងព្រោះអីយើងចង់និយាយថាពេលយើងចាប់យូរៗទៅអត់មានពេលជួបគ្នាទេចាអញ្ចឹងដល់តែមានកម្មវិធីអីមួយទៅបានមកជួបជុំគ្នាអញ្ចឹងទៅបាទចំនួនពេលនៅរៀនឆ្នាំទី1ទី2គឺដូចតែគ្នាអញ្ចឹងជួបគ្នាចាស់ហើយនេះមិត្តភ័ក្តិមកពីគ្រប់ទិសទីគ្រប់ខេត្តចាអូសប្បាយមកមកខ្ញុំញឹមស្ញែងស្ញាញចាសប្បាយណាស់បងប្អូនអើយចាព្រោះយូរយូរបានជួបគ្នាម្ដងងាយទេ3 4ឆ្នាំអីមិនទាន់រកគ្នាឃើញផងចាហើយថ្ងៃហ្នឹងក៏បានជួបគ្នាគឺថាអង្គើឆាតែញ៉ាំបើកសំឡេងពិតឲ្យបងប្អូនដាក់កើតទេដោយសារតែភ្លេងចាក់អញ្ចឹងទៅវាជាប់ហើយណែមកក្មេងៗគេបត់គេចេញថ្មីថ្មីក្រោយក្រោយគេត្រូវប៉ាន់គេចាសប្បាយបងប្អូនមើលទៅវាក៏ដឹងដែរចាយើងជុំគ្នាអញ្ចឹងឯងហើយយើងធ្វើត្រឹមតែម៉ោង10ពេលឆ្នាំហ្នឹងប៉ុន្តែម៉ោង9អីចាប់ដើមរៀងលែងសូវមានមនុស្សហើយចាព្រោះអីក្មេងៗអីគាត់ទៅអស់ហើយអញ្ចឹងនៅតែអ្នករៀបចំកម្មវិធីអីមួយមួយអីអញ្ចឹងកន្លះម៉ោងចុងក្រោយអញ្ចឹងមានលោកគ្រូអីក៏ជួយរំគ្នាបន្តិចបន្តួចព្រោះអីក៏ប៉ុន្តែការរំច្រៀងបើយើងមើលទៅអ្នកខ្លះថាចូលឆ្នាំទេសាលាមិនធ្វើចាក់អញ្ចឹងយើងក៏ធ្វើពេលនេះដែរតែតាំងពីព្រឹករហូតដល់ល្ងាចហើយអញ្ចឹងពេលខ្លះយើងដើរឲ្យតន់សម័យកាលដែរបងប្អូនយើងប្រពៃនេះសុទ្ធពេកវាអត់ដូចជាអ្វីដែលក្មេងឥឡូវគេត្រូវការឬក៏គេចូលចិត្តអញ្ចឹងព្រឹករហូតដល់ល្ងាចយើងធ្វើគ្រប់សពអស់អញ្ចឹងយើងក៏ឲ្យមានពេលខ្លះគាត់សប្បាយអីខ្លះចេះណាមួយយើងក៏សប្បាយមិនខុសអីណាណាអញ្ចឹងណាអរគុណបងប្អូនជំរាប។